ើបងស្រីខ្ញុំឈ្មោះនាងខ្ជិបបាទគាត់កើតមកនៅប្រទេសអាហ្វ្រិកអូហើយនាងចំហហ្នឹងហើយខាងនោះខ្ជិបខាងនេះឆ្ងាញ់អូនៅឆ្ងាញ់នោះមិនមែនជាស្រីគាត់ត្លោកបែកទេនឹងខាងនេះធ្លាយត្លោកមិនមែនបែកត្លោកទេអូនិយាយអូអញ្ចឹងបងបងស្រីទៅណាបងស្រីអូបងស្រីឯឡែទៅលក់ក្រូច7លក់ស្អីបាទលក់អីមាញ់អូឆ្លៃបាទចាអូផ្លិចខ្លួនថាខ្លួនស្រីអូអូអត់ដឹកណាហើយមុនណែចាកាលហ្នឹងណែកាលពេញរូបពេញរាងហ្នឹងណែប្រហែលទូសវត្តហើយខ្ញុំឥឡូវហ្នឹងខ្ញុំមានបច្ចុប្បន្នហ្នឹងហើយបាទបច្ចុប្បន្នទៀត19ឆ្នាំបងខ្ញុំមួយឆ្នាំចា19អូបារមីអំទុកស័ក្តិសិទ្ធិណាស់ប្រយ័ត្នកូនក្នុងផ្ទៃនេះមានតងុន2ឆ្នាំជាងហើយអូហើយកាលអ្នកបងចាប់កំណើតហ្នឹងចាប់កំណើតនៅក្នុងបាវខ្ជុំឬក្នុងធុងជ្រូកចាអ្ហាបាទពួកតបលវាខុសគ្នាខ្ញុំហ៎បាទខ្ញុំចាប់កំណើតនៅអារ៉ាប៊ីសាអូឌីតអូអារ៉ាប៊ីសាអូឌីតនៅឯណាខាងរោងចក្រប្រេងម៉ាស៊ីនអូអូត្របោប្រេងម៉ាស៊ីនឌីតណាស់ណោះកូននឹងប្រុងកើតប្រហែលដងហើយហើយបាត់មិនកើតខ្ញុំចាំឲ្យវាមានពាក់មីបានឲ្យកើតអូកូនពាក់មីមើលទៅលោកក្រអូវាគ្រប់ច្បាប់ចរាចរណ៍ស៊ីសងពាក់មីឥឡូវហ្នឹងពងឲ្យពេទ្យនឹងទិញមួកការពារបញ្ចូលទៅឲ្យកូនខ្ញុំចាអូនេះគ្រឿងយន្តផ្ញើតាមណាមួកផ្ញើតាមណាមួកអ៊ីមែលទៅតាមប្រៃសណីអ oh. ខ្ញុំទៅក្រៅទៅមកបាត់ខ្ញុំប្រហែលឃើញហេ3ឆ្នាំ4ឆ្នាំខ្ញុំទៅមកពីក្រៅទេអូទៅក្រៅធ្វើអីចាទៅធ្វើអីអត់ស្គាល់ខ្ញុំទៅក្រៅហ្នឹងខ្ញុំទៅធ្វើអាជីវកម្មអូអាជីវកម្មអីដែរគាត់ដែលធ្លាប់ទៅក្រៅដែរទៅតើគាត់ទៅប្រទេសណាខ្លះចាខ្ញុំទៅយើងអាពីរាំងនេះចឹងអូខ្ញុំទៅក្រៅដែរទៅក្រៅដល់ណាទៅលិចស្ពឺអូហើយមិញនៅក្រៅដែរនឹងមិនក្រៅក្រុងអូក្រៅពីក្រុងភ្នំពេញស្មានណាស់លោកម្ចាស់ហើយមិនចាំមិនទុនភ្លុនម៉េចមកពីប្តីខ្ញុំសែបសូរាមេរយៈជាមណីអូកូនមាសមរាយមរាយទៀតហើយវាថៃហើយកូនកើតសបុកមុនហ្នឹងឥឡូវយកណាយកទៅផ្ញើទួនសัตว์អស់ហេណាចាកូនកើតសបុកមុនទុកអីណានៅមជ្ឈមណ្ឌលអូមជ្ឈមណ្ឌលភ្នំតាម៉ៅជួយសង្គ្រោះគ្នាកុំមើងងាយកូនគេកូនយើងណាអនាគតបាទអត់ឲ្យត្រូវមើងងាយកុមារចាយើងត្រូវជួយកុមារណាចាកូនខ្ញុំនៅទាំងអស់នារី5ស្រីនិង6ណែនារីឲ្យស្រីជាមួយគ្នាណាស្រីនិងធំជាងមកនិយាយមើលដូចគេមើលស្រីឲ្យនារីហ្នឹងមិនទៀតចាចាប្តីធ្វើបាបអូអាណត្តិណាលោកអើយលោកណែឲ្យចាឥឡូវបើប្តីធ្វើបាបចឹងកាត់មិនអីមិនអីក្មួយឯងទៅណីណាអូខ្ញុំអ្នកណាថាប្រែតមែនប្រែតទេមុខគេចុះព្រូនវិញនេះអីឥឡូវនឹងផងទៅណីណាចាឥឡូវនឹងអត់ការងារធ្វើទៅនាងអើយមានកន្លែងណាគេបើក្លឹបលើកអាទៀហេអេហើយបើពោះធំទៅហ្មងទៅធ្វើការហ្នឹងពេតប្រាប់អើយតងុនក្តោយឲ្យធ្វើកៃឡាទៅកុំឲ្យទំនេរវាទំលាប់អាក្រក់អូអេអីកូនពេតប្រាប់ថាបើកើតភ្លាមឲ្យមុំទឹកដោះដំបងចាហើយខ្ញុំឲ្យពេតពិនិត្យទឹកដោះខ្ញុំវាហួសដុល្លែអូយដោះខ្លាចខូចគុណភាពណាអូទឹកដោះហួសដុល្លែហើយតងុនជាងមួយឆ្នាំហើយនេះចាខាងកម្មគនត្រូលមកពិនិត្យមើលឲ្យតាហួដុល្លែនាំចូលមិនបានទេខូចសុខភាពក្មេងអូកាលណាទឹកដោះម្ដាយកាលណាហួដុល្លែហ្នឹងយកទៅ class C ប្រេង5ឡានអត់ឡូវចេះចាបើនាងខ្ជិបឯងតងន់មួយឆ្នាំជាងអត់កើតសោះ2ឆ្នាំយ៉ងកើតអត់ចង់បើចង់កើតតដេកឲ្យអាគីឡូកិននោះកើតហើយអូកម្មពីចាំនាំប្រពន្ធបងឯងទៅនារីកាលណាយើងវាយតម្លៃគេអញ្ចឹងសោះឡូកិនអញ្ចឹងអត់កើតទេគេកំពុងមានផ្ទៃចិត្តផ្ទុះហើយវាមិនអញ្ចឹងត្រូវចេះជួយសង្គ្រោះគ្នាចា៎នារីនារីកុំទៅឈរឲ្យអីអាឡូកិនអត់ល្អទេចា៎ទៅតាមដងវិធីចា៎ឈ្មោះទៅរកកន្លែងណាដែលយើងអាចបន្សូតបត់បានបើថាប្រញាប់ពេកទៅឈរឲ្យឡានគៀចា៎អូអក្រក់ដូចគ្នាដូចគ្នាហ្នឹងចេញមកម៉ូតតែមួយកូននេះកូនស្រីនេះកូនស្រីឆ្លោះឲ្យកោឲ្យគាត់ស្រីដោះរុំទ្រូងចា
วเถะเถะขยมมังไงมังไงโยขยมตรวมตรวมก็มาโกนก็ไม่ยมโตได้ดาลงอปโอ้โกนนี่โกนใส่อัจฉริยะเด้งการบานสวามัยนั่งประจวบสวามัยไม่บานเกลิบรู้จ้ะจ้าดักนำอ๋อต่อจะทนำพระใดเตี้ยจ้าทนำไม่ทนำสมัยอ๋อไม่ตอนประมาณลิตรบานพระใดเล็บรู้จ้าแกไอ้ขยมเล็บอัทนำปะเยี่ยนได้ทนำปะเยี่ยมาจื้อปะเยี่ยเล็บมันตามปรุงบาดมวยมวยมวยดอลกะไลกะงกขยมก็จะวังพระใดขยมก็จะวังพลิกเล็บใส่ล้างปัวทมเตี้ยอ๋อตามปรุงยังพลิกเล็บปัวทมเตี้ยพลิกอะไรนั่งบอดได้จะวังตั้งอ๋อคืนนี้เดี๋ยวจะวังเต้าพลิกยังก็มาเยิ้งเล็บอ่านั่งก้าวจะเยิ้งมันกาเปียไอ้นั่นนำบัววันไอ้เต้าเมียนน้ำเมียนลัดเพียบนาติงเมียนนับเวียนกองกับบัวลู่งอบตื่นจังตื่นนะให้เจ้าบ่าวสันจะได้ดับบอลจะมดให้อัดเมียนบัวเวียนกองกับบัวลู่บ้านไอ้จำนวนวิ่งนั่งไงเต้าไอ้สมดกับปงซามกรงนั่งไงอัดไอ้จำนวนยมเยอะสมโตพระใดยมจวนน้ำมึกปงปันกวนนั่งกรออัดกระไดกระบาลจะเงี้ยแต่ปะได้แน่อะแล้วอะแล้วแน่โหมือมุกปะได้มาอะแล้วโดยสันตกยืนให้โดยจะอัดโดยจะเอ๊ะแต่เปรียบเทียบโดยบองบองสันตกเอ๊ะโดยจะอัดโดยจะอัดแล้วมือมือมีโดยอัดมือจะน้ำไหมโดยมือแต่ทำไมก็โดยได้คืนเต้สปอลล์ก็คืนได้คืนแต่ทำไมปัจจัยมือบองบองนั่งมุกปะสันตกนั่งกับบานครุ่นขยำได้จังโกนนั่งกับโดยใจจังอ่ะแต่การสันตกยังย้อนนั่งยอกจัดพลื้อหรือก็ย้อเปลมุนนั่งย้อย้อเปดักพลึงจังบางกอดเล็บรวยลูกไอ้ลูกกอดยอยมตะเป็ดช่วยยอตะเป็ดตอนต้องช่วยยองตะเป็ดเอายองช่วยเพียบาเยองเอายองรู้พอดปีกรูเพย์นี่กอดนี่กันลูกชั่วโมงไอ้จับเทียนแน่กอดจับมันแม่นเตะอ้อมนี่ขยมปอนสีบ้องจ้าชั่วโมงเนียงสมพีเนียงสมพีเนียงตะโกมังจ้าเนียงสมพีเนียงสีสัจมันแม่นเตะสีแต่มันไอ้ไอ้เตะสไลอักเร่ស្រីស្អាតដូចជាខ្ញុំ no like big cone no like មួយស្វាត់បានណែក្មួយឯងខេត្តណាននៅខេត្តកំពង់ធំមួយឯងនៅស្រុកណាខ្ញុំហ្នឹងចាស្រុកកំពង់ធំនៅកំពង់ធំមិនខេត្តបានខ្ញុំធ្លាប់ជួបនៅឯណាភូមិក្តីថ្មហ៎អូនៅក្តីថ្មយើងកំពង់ក្តីហ្នឹងកំពង់ក្តីនៅកំពង់ក្តីគេលក់ថ្មចាគេថានៅកំពង់ក្តីហ្នឹងសបោថ្មហ៎បានគេឆ្លាក់ជាព្រះពុទ្ធរូបនោះហើយមានស្រះមានអីថ្មពីបរមបរានទៀតខ្ញុំទៅមកពីម្សិលមិញតាពីម្សិលថ្ងៃតាមុនអំទូកហ្នឹងតាចាបានទៅដែរបានទៅដល់ហ្នឹងលើទៅបតាចឹងណាហល់ហ្មងអូននៅកំពង់ក្តីហ៎កំពង់ក្តីសបោថ្មមែនបានកំពង់ក្តីសបោថ្មហ្នឹងហើយហើយសបោថ្មីនៅហ្នឹងណែហើយមិនចាំបាច់ប្រកបប្រកបចូលគ្នាហេចង់និយាយថាសបោដូចថាតែយើងដូចចម្លាក់អុកចម្លាក់អីថ្មីថ្មីគេធ្វើអំពីថ្មចាអូអញ្ចឹងកំពង់ក្តីតបោថ្មបាននៅកន្លែងហ្នឹងអូថ្មីថ្មីទៅហុកចម្លាក់អីហ្នឹងហ៎បានណែចេះខ្ញុំកាត់ប្រសាសន៍បន្តិចចាប់មែនខ្ញុំគិតថាជំរាបលាហើយបែបធ្វើទុកក៏កញ្ញោមិនតន់ហ្នឹងហើយទៅចោះពពោះមាត់ក៏អូបប្រហុកណាស់ហ្នឹងហើយឯងមិនញ៉ាំលក់ទឹកគ្រឿងអីកូននឹងចង់ប្រហុកអូកូនចង់ប្រហុកហ្នឹងហើយនឹងប្រហុកហ្នឹងខ្លះសេ2ឆ្នាំហើយនៅរស់និយាយដែលឲ្យគេឆ្លោះអេកូហ៎ដឹងកូនត្រីឲ្យប្រុសហ៎កូនខ្ញុំហ៎ហ្នឹងហើយអេកូគេឆ្លោះតាមណាអេកូឆ្លោះពីលើមេឃមកចឹងឃើញអីលេកូហ៎អេកូគេមើលផ្ទៃពោះនេះបើមិនដឹងខ្ញុំអ្នករៀនពេទ្យចា៎បើចង់ដឹងថាកូននឹងត្រីឲ្យប្រុសអេកូគេនឹងគេយកញុកចូលប្រហោងដូចជានេះអេអត់ទេគេយកមកស្ទងនឹងពោះហ្នឹងអូអញ្ចឹងទេចាទៅញុកប្រហោងដូចជាវិញអូអេកូហ្នឹងហើយចាហើយមើលច្បាស់នៅកូននឹងកើតមកជាមនុស្សលោកឬក៏កើតមកជាណែទេរឆាណោអីគេទេរឆាណោសត្វវាណាអូកូនខ្ញុំមនុស្សស្អាតដូចខ្ញុំចឹងណែកូនយូរចេះសង្ស័យតែប្តីមាននាងប្តីច្លាតហើយអត់ទាន់ដឹងកើតផងស្វិតឯងមើលចាប់ទៀនឯងមើលសាច់ស្រាប់តែគេតែដឹងទៀតហើយអូពងមានផ្ទៃគេតែដឹងទៀតចាកក់2000ខ្ញុំលេងទៀងលេងអាលីងទៀតហើយអស់ទោះហើយលោកអើយអើតាមពិតហើយចូលថាម៉េចឆៃវរៈយុទ្ធតែដឹង2ដងអត់យកម៉េចខ្ញុំអត់យកឆៃវរៈយុទ្ធទេហើយយកអ្នកណាខ្ញុំចូលចិត្តខែមរៈសរៃមន្តណាអីមកទៅនិយាយកុហកអើយសង្សារដើមគាត់គឺអវ៉ាំងឌឺ
พอทลอบานอ่ะบ้านเลยตามกฎมีบ้องไตรปีเนี่ยบ้องสดาราดาราบ้องไตรตีมุ้ยแก้วปีใส่บ้องไตรตีปีแก้วไตรเนียงกฎ